ដំណើររបស់ព្រះបរមពោធិសត្វព្រះអង្គមិនខ្លាចឧបសគ្គទេឧបសគ្គកាន់តែខ្លាំងកាន់តែធ្វើឲ្យមនុស្សយើងមានបទពិសោធន៍កាន់តែខ្លាំងទិសដៅរបស់អ្នកប្រាជ្ញទាំងឡាយទិសដៅរបស់អ្នកដែលដល់ជោគជ័យទាំងឡាយគេមិនសម្លឹងមើលលទ្ធផលជាសំខាន់ទេការងារគ្រប់បែបយ៉ាងគឺដើម្បីបទពិសោធន៍ក្នុងជីវិតគេចង់ដឹងលទ្ធភាពផ្ទាល់ខ្លួនរបស់គេថាតើគេធ្វើការឬអត់លទ្ធផលនៃការងារវាជារឿងធម្មតាទៅវិញតែមនុស្សដែលងាយនឹងជួបនៅភាពបរាជ័យងាយនឹងបាក់ទឹកចិត្តក្នុងការបំពេញកិច្ចការងារមកពីសម្លឹងមើលលទ្ធផលសំខាន់ពេកសម្លឹងមើលលទ្ធផលសំខាន់ពេកមនុស្សដែលសម្លឹងមើលលទ្ធផលសំខាន់ពេកទី1បាក់ទឹកចិត្តទី2មិនហ៊ានធ្វើទោះបីជាមានគំនិតចង់ធ្វើក៏មិនហ៊ានខ្លាចនេះខ្លាចនោះក៏ប៉ុន្តែមនុស្សដែលគេចង់ដឹងការពិតគេមិនខ្លាចពាក្យថាបរាជ័យទេបរាជ័យមិនមានគួរអីគួរឲ្យខ្លាចទេអ្វីដែលគួរឲ្យខ្លាចគឺភាពបាក់ទឹកចិត្តការបាក់ទឹកចិត្តនិងបរាជ័យមុនពេលទៅដល់គោលដៅដូច្នេះសេចក្តីព្យាយាមមិនដាក់ទុរៈគឺជាអង្គធម៌មួយដែលនាំឲ្យជីវិតយើងទាំងអស់គ្នាទៅដល់គោលដៅនឹងជាអង្គធម៌ទី2ចំណុចទី3មានត្រឹមតែឆន្ទៈមានត្រឹមតែវិរិយៈមិនតង់គ្រប់គ្រាន់ទេត្រូវមានចិត្តៈមួយទៀតណាចិត្តៈគឺការយកចិត្តទុកដាក់ការពិនិត្យវិច័យការអោហាត់ពិនិត្យពិចារណាទៅលើអំពើនឹងខំដែរធ្វើដែរតែវាមិនសម្រេចព្រោះហេតុអ្វីត្រូវមើលវាទៀតនឹងចំណុចទី3ចំណុចទី4មានតែឆន្ទៈមានតែវិរិយៈមានតែការយកចិត្តទុកដាក់តែខ្វះបញ្ញាខ្វះចំណេះដឹងក៏មិនអាចសម្រេចបានដែរដូច្នេះធម៌ទាំង4នេះជាអធិបតីទៅលើអំពើគ្រប់បែបយ៉ាងទោះបីជានៅក្នុងរឿងអ្វីក៏ដោយនៅក្នុងរឿងការសិក្សានៅក្នុងការបំពេញកិច្ចការងារនៅក្នុងការប្រព្រឹត្តធម៌ក៏ដូចគ្នានឹងចឹងឆន្ទៈវិរិយៈចិត្តវិមង្សាបំណងក្នុងការងារសេចក្តីព្យាយាមក្នុងការងារការយកចិត្តទុកដាក់និងចំណេះដឹងនិងបញ្ញានេះឯងជាពររបស់ព្រះសម្មាសម្ពុទ្ធក្នុងការញ៉ាំងអំពើអ្វីមួយទៅដល់គោលដៅចំណែករឿងខាងក្រៅមិនមែនទៅបំបត្តិទេព្រោះមនុស្សនៅភ័យខ្លាចមនុស្សនៅបន់ស្រន់ជាធម្មតាក៏ប៉ុន្តែបន់ក៏ប៉ុណ្ណឹងមិនបន់ក៏ប៉ុណ្ណឹងឧទាហរណ៍ចុះយើងដាំដើមដូងហើយមានគេព្យាករថា6ឆ្នាំទៀតដូងនឹងផ្លែគេទាយអញ្ចឹងម្នាក់ទៀតដាំដែរថែដែរតែអត់មានអ្នកទាយផ្លែដូចគ្នាទេផ្លែដូចគ្នាទេផ្លែដូចតែគ្នាបើវាបំរុងតែផ្លែទៅហើយនឹងអញ្ចឹងដូច្នេះការទូទាយការស្អីទាំងអស់គ្មានដូរស្ថានភាពបានទេកាលពីសម័យដីឡើងថ្លៃនិយាយពីលោកគ្រូបកែអើយស្រោចទៅលក់ដីដាច់ឥឡូវស្រោចលក់លែងដាច់តែមិនបានស្រោចទៅលក់លែងដាច់ទឹកនឹងវាលែងបកែអ្នកខ្លះទៅស្រោចទឹកអាងមុនអាងអាគុំរបស់លោកគ្រូចេញមកវិញជិះម៉ូតូអត់ប្រយ័ត្នបុកងប់បុកងប់ម៉ែទៅរស់រឿងលោកគ្រូស្រោចទឹកទៅដល់យំហីហីដាក់លោកលោកសួរថាម៉េចហើយញោមកូនកណាទៅស្រោចទឹកហើយហើយតែគុណថាបានសុខសប្បាយជ័យជំនះឥឡូវម៉េចហើយឥឡូវដួលម៉ូតូងប់ហើយហើយជិះលឿនឲ្យយឺតថាជិះលឿនហ្នឹងអូរាសីអាត្មាបានដល់កំទួ50អីទេតើហូសពី50រាសីនឹងលោតចេញពីម៉ូតូហើយលោកនៅទៅរួចខ្លួនដែរ
តាមពិតមុនដល់ប្រសើរគឺការប្រយ័ត្នឃើញទេដែលក្នុងធម៌ហៅថាអបមាទៈសេចក្តីមិនប្រមាទបានដល់សតិស្មារតីនៅក្នុងអង្គនៃការប្រព្រឹត្តទាំងអស់នេះខ្ញុំកណាថ្មភាពក្រន្តនិយាយទិដ្ឋភាពរួមបន្តិចបន្តិចទេធម៌ពុទ្ធមិនមែនប៉ុណ្្នឹងទេតាមពិតសច្ចធម៌ទើបជាធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធនេះក្រន្តតែជាធម៌ដែលនិយាយទៅតាមឧបនិស្ស័យអប់រំធម្មតាសច្ចធម៌មានទុក្ខសច្ចសមុទយសច្ចដែលហៅថាចតរារីសច្ចដោយបងអូនស្រីថាមិញនឹងឯងទើបជាធម៌ដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក៏ប៉ុន្តែមិនអាចមានឱកាសនិយាយអីតទៅទៀតច្រើនទេឥឡូវមានពេលវេលាខ្លះតើបងអូនអាចចង់ពិភាក្សាគ្នាចម្រើនបញ្ញាក្នុងពុទ្ធសាសនាដែរឬទេជាដំបូងខ្ញុំសូមគោរពព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយទាំងអស់និងអ្នកគ្រូជាទីគោរពខ្ញុំកណាឈ្មោះស្រឹងច្រវ័នជាសិស្សនៃវិទ្យាល័យអនុវត្តខ្ញុំកណាមានចម្ងល់សូមសួរបដិជ្ជកូនថាខ្ញុំកណាមានចម្ងល់យ៉ាងខ្លាំងចំពោះព្រះសង្ឃដែលមួយចំនួននៅប្រទេសកម្ពុជាយើងតាមការយល់ឃើញរបស់ខ្ញុំកណាអំពើមន្តអាគមគាថាឬក៏ការចងខ្សែសីមាការធ្វើយ័ន្តគាថាមួយចំនួននោះគឺភាគច្រើនអាអំពើហ្នឹងគឺជាផុសព្រាហ្មណ៍សាសនាចោះហេតុអ្វីក៏ព្រះពុទ្ធសាសនាដែលជាអ្នកគោរពតាមព្រះពុទ្ធដែលព្រះពុទ្ធបានទាំងធ្វើជាមន្តអាគមឬក៏បញ្ចេញមហិទ្ធិឫទ្ធិអីទៅលើកណាម្នាក់ចំពោះការដែលគាត់នៅគង់មានបជនចោះហេតុអ្វីក៏ព្រះពុទ្ធអព្រះសង្ឃដែលមួយចំនួននៅប្រទេសកម្ពុជាយើងទៅមានការធ្វើយន់ធ្វើអីដែលខុសប្រឆាំងពីការអវតូមានរបស់ព្រះពុទ្ធសូមអរគុណណាវាមិនគ្មានអីទេបងឆ្លើយខ្លីធ្វើអញ្ចឹងរលុយឆាប់បានអញ្ចឹងឆាប់បានលុយនឹងហើយហើយម្យ៉ាងទៀតក៏ដោយសារតែញាតិញោមយើងវាជឿតែអញ្ចឹងផងបើញាតិញោមមិនជឿក៏លោកមិនធ្វើដែរមិនមានណាចេះមានកម្លាំងស្រោចមួយថ្ងៃមួយថ្ងៃនោះមែនទេមកចេះទៅរស់លោកហើយរឿងអញ្ចឹងមិនមែនតែខ្មែរយើងទេបងប្អូននៅថៃនោះចង់ខ្លាំងជាងយើងផងថៃណាជឿអញ្ចឹងប៉ុន្តែជាធម្មតាអញ្ចឹងបានជាអាត្មានិយាយថាព្រះពុទ្ធសាសនាមិនមែនបុគ្គលទេសម័យណាក៏មិនអាចមិនមានអ្នកប្រព្រឹត្តខុសដែរសម័យព្រះក៏គង់តែមានអ្នកប្រព្រឹត្តខុសជាធម្មតាតែសំខាន់គឺយើងខ្លួនឯងត្រូវសិក្សាឲ្យដឹងថាណាត្រឹមត្រូវណាមិនត្រឹមត្រូវណាយើងគ្រួជ្រើសរើសដើរតាមដែលថាក្នុងលោកនេះយើងឲ្យមនុស្សទាំងអស់ធ្វើឲ្យត្រូវទាំងអស់មិនបានអញ្ចឹងបានមកសរសេរក្នុងសភៅមួយថាក្នុងលោកនេះគ្រប់ទីកន្លែងទាំងអស់มันអាចមានតែផ្កាសុទ្ធរយរាយលើផែនដីទេណាมันអាចមានតែផ្កាសុទ្ធរយរាយនៅលើផែនដីទេហើយក៏มันមានបន្លាសុទ្ធនៅលើផែនដីដែរតែសម្រាប់យើងអ្នកមានដំណើរដើរទៅមុខគ្រាន់តែពាក់ត្នប់ជើងមានកម្រាស់មធ្យមយើងអាចដើរទៅគ្រប់ទីកន្លែងបានដូច្នេះបើកាលណាយើងមើលតែទៅលើបុគ្គលពេកយើងចូលមិនដល់ព្រះធម៌ទេអញ្ចឹងណាបើយើងចូលមើលតែបុគ្គលពិតជាយើងចូលមិនដល់ធម៌ទេ
អញ្ចឹងបានជាអាត្មាចែកថាវិសាសនាមានពីរមួយជាទ្រឹស្ដីសាសនាមួយទៀតជាសាសនាពិធីហើយម្យ៉ាងទៀតសាសនាគឺជាអវាទរបស់ព្រះអង្គមិនមែនបុគ្គលទេបុគ្គលជាអ្នកដែលជាសមាជិកអញ្ចឹងក្នុងសមាជិកមានត្រូវនិងមិនត្រូវជាធម្មជាធម្មតានឹងអញ្ចឹងហើយប្រសិនបើឲ្យអាត្មានិយាយថាអ្នកស្រោចទឹកទាំងអស់សុទ្ធតែខុសពិតជាគេខឹងអាត្មាគ្រប់គ្នាមែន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 អញ្ចឹងយើងមិនចាំបាច់ថាគេខុសឬមិនខុសទេអញ្ចឹងយើងចូលទៅរកធម៌វិញបើធម៌យ៉ាងម៉េចល្អយើងធ្វើតាមនឹងទៅអញ្ចឹងណាប៉ណ្ណឹងបានរួចខ្លួនបើទៅបដិសេធគេគេដេញវាយអាត្មាងាប់នឹងអញ្ចឹងសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គជាអគ្គបុគ្គលក៏ព្រះអង្គមិនអាចកំចាត់បង់ការយល់ខុសបានដែរអញ្ចឹងបានជាពេលដែលព្រះអង្គចិត្តបរិណិព្វានពេលព្រះអង្គចិត្តបរិណិព្វានផត្តយៈចូលទៅសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនគ្រូទាំងអស់សុទ្ធតែអួតថាប៉ាកែមានតែសាសនាគេទេដែលល្អមានតែយ៉ាងនេះទេល្អចុះសាសនាព្រះអង្គយ៉ាងម៉េចវិញព្រះអង្គថាបើអ្នកអាឡ័យទៅបោបាច់ពីរឿងអ្នកដតីតថាគតអស់ពេលហើយអ្នកចូលមកពិនិត្យមើលថាតើតថាគតបង្រៀនអីវិញអញ្ចឹងណានឹងមួយហើយមួយទៀតនៅក្នុងការឡើងអសូតការឡើងអសូតបីដកលេខ40ឬក៏41នោះពួកស្ដេចការឡើងអសត្វទាំងឡាយចូលមកសួរព្រះអង្គថាបបពិតព្រះអង្គដល់ចម្រើនសាសនាក្នុងលោកតែងតែប្រាប់ថានេះល្អនេះមិនល្អនេះត្រូវនេះមិនត្រូវមានតែសាសនាគេទេត្រូវចុះប្រងវិញយ៉ាងម៉េចឃើញទេចុះប្រងវិញយ៉ាងម៉េចប្រងថាម៉េចមនាលកាមាកាឡាមកស័តទាំងឡាយមានហេតុជាទំនងគួរឲ្យអ្នកទាំងឡាយឆ្ងល់មែនហើយពីព្រោះសកម្មភាពដែលមើលឃើញវាមានច្រើនណាស់ពាក្យសម្ដីណែនាំវាមានច្រើនណាស់ក៏ប៉ុន្តែអ្នកទាំងឡាយកំតន់អាផ្ដេកផ្ដួលទៅលើខាងណាសូម្បីតែសម្ដីរបស់តថាគតតែអ្នកទាំងឡាយត្រូវពិចារណាថាតើពាក្យនោះការដឹកនាំនោះនាំអ្នកទៅណានាំអ្នកឲ្យបានប្រយោជន៍ខ្លួនឯងផងនិងអ្នកដទៃផងដែរឬទេនាំអ្នកឲ្យចម្រើនក្នុងការយល់ដឹងដែរឬទេប្រសិនបើអំពើទាំងអស់នោះវាចាទាំងអស់នោះមិននាំឲ្យអ្នកមានប្រាជ្ញាស្មារតីមិននាំឲ្យអ្នកមានសេចក្តីរឹងមាំក្នុងជីវិតទេទោះបីជាមានតំណតពីណាក៏ដោយអ្នកត្រូវតែលះបង់ចោលរហូតដល់ព្រះអង្គសម្ដែងថាកុំជឿចាស់ទុំរបស់អ្នកកុំជឿក្បួនតម្រាកុំជឿពាក្យឮតគ្នាកុំជឿថានោះជាគ្រូរបស់អ្នកក៏ប៉ុន្តែក្រោយពីអ្នកស្រាវជ្រាវពិចារណាលើពាក្យនឹងប្រកបដោយសតិនិងសម្បជញ្ញៈហើយឃើញថាពាក្យនឹងវាសមស្របមែនអាចញ៉ាំងជីវិតរបស់អ្នកឲ្យប្រសើរមែនអ្នកទាំងឡាយត្រូវតែសមាទានយកមិនចំពោះថាជាពាក្យនឹងជាពាក្យរបស់ព្រះអង្គទេអញ្ចឹងបានជាការសម្ដែងធម៌របស់ព្រះអង្គមិនប្រកាសតែធម៌ដែលព្រះអង្គត្រាស់ដឹងទេសូម្បីតែបូរាណបណ្ឌិតណាពីសម័យមុនតែនិយាយត្រូវព្រះអង្គត្រូវតែលើកមកប្រាប់នឹងអញ្ចឹងណាបងបើថាត្រូវតែឲ្យមនុស្សទាំងឡាយនឹងឲ្យវាត្រូវទាំងអស់មិនអាចដូចយើងមិនអាចឲ្យផែនដីរៀបទាំងអស់អញ្ចឹងក៏ប៉ុន្តែយើងត្រូវរកផ្លូវរកផ្លូវដើរដោយខ្លួនឯងនឹងតបទៅមានប៉ុណ្្នឹងឯងហើយសួរម៉េចបានអញ្ចឹងថាវាអញ្ចឹងឯងណាហើយសួរថាម៉េចបានអញ្ចឹងម៉េចបានធូរអញ្ចេះមនុស្សទៅអញ្ចឹងថាវាអញ្ចឹងឯងហើយថាម៉េចបានអញ្ចឹងថាអញ្ចឹងណាមិនអញ្ចឹងម៉េចបើវាអញ្ចឹងទៅហើយហើយម៉េចបានអញ្ចឹងថារឹសគល់របស់វាមកពីកិលេសថាអញ្ចឹងចោះហើយ
វាមានតែសម័យហ្នឹងថាសម័យណាក៏មានប្រទេសណាក៏មានពីព្រោះនៅក្នុងសត្វលោកវាមានតែខុសហើយនឹងត្រូវអត់មានអីទេបើមិនខុសគឺត្រូវតែប៉ុណ្្នឹងអញ្ចឹងព្រះអង្គឲ្យយើងទាំងឡាយស្វែងរកការត្រូវតែប៉ុណ្្នឹងទេបាទជាបឋមសូមក្រាបថ្វាយបង្គំរតនាព្រះធរានុតរាគ្រប់ព្រះអង្គដែលមានវត្តមាននៅទីនេះក៏ដូចជាលោកគ្រូអ្នកគ្រូព្រមទាំងលោកតាលោកយាយដែលបានមានវត្តមាននៅទីនេះជាបឋមខ្ញុំមានចំណល់មួយចំនួនដែលចង់សួរទៅកាន់ព្រះដែរជគុណថាហើយអ្វីបានជាព្រះពុទ្ធសាសនាចែកចេញជា2និកាយគឺនិកាយមហាយានក៏ដូចជានិកាយហីនយានហើយនឹងសំណួរមួយទៀតសូមឲ្យព្រះអង្គជួយពណ៌នាលម្អិតអំពីលោកកតរៈធរដែលផ្ដាំដោយមគ្គ4បញ្ចប់ដោយផល4និងមាននិព្វាន1បាទសូមអរនឹងសួរកពូលចុងហ្មងណាអឺបាទនឹងបាទបាទសាធុនឹងចំណុចទី1បងអូនសួរថាហេតុអ្វីពុទ្ធសាសនាមាននិកាយ2មាន2ឯងបងច្រើននិកាយណាស់ឥឡូវសំបីនៅភូមិមានមាននិកាយ16នឹងមាន6និកាយបាទអើហើយនៅផ្សេងផ្សេងទៀតនិកាយទាំងអស់ប្រហែលជាជាង10 20អាត្មាអានសភៅមួយច្រើនណាស់នឹងប៉ិនសួរថាហេតុអីបានចែកមូលហេតុដែលចែកគឺមកពីគំនិតអ្នកដឹកនាំល្បីល្បីដែលចង់ឲ្យភាពខ្លួនឯងល្បីនឹងម្យ៉ាងម្យ៉ាងទៀតគឺដោយឃើញថាតាមវិធីហ្នឹងវាអាចដឹកនាំមនុស្សបានច្រើនអញ្ចឹងក៏បង្កើតតាមរបៀបបែបផែនវាកើតចេញពីមនុស្សមិនមែនប្រពុតឲ្យមានទេឥឡូវយើងគ្រាន់តែពិចារណាមើលក្នុងប្រទេសកម្ពុជាយើងវត្តមួយពីវត្តមួយទៅវត្តមួយកិច្ចប្រតិបត្តិខ្លះក៏មិនត្រូវគ្នាដែរដោយសារអីដោយសារគំនិតអ្នកដឹកនាំតាមពិតបើនិយាយពីពុទ្ធសាសនាអត់មាននិកាយទេនិកាយគឺអ្នកកាន់យ៉ាងខុសគ្នាណានិកាយគឺបព្វពួកនិកាយជាក្រុមការបែងចែកក្រុមការបែងចែករបៀបនៃការប្រព្រឹត្តអញ្ចឹងនិកាយគឺជាទិដ្ឋភាពដែលមើលឃើញរបស់អ្នកធ្វើតែប៉ុណ្ណោះតែពុទ្ធសាសនាអរិយសច្ចៈនៅតែជាអរិយសច្ចៈក៏ប៉ុន្តែទិសដៅវាចូលគ្នាដដែលទេណាទិសដៅវាចូលគ្នាដដែលដូចស្ករអញ្ចឹងណាស្ករវាមានរសជាតិតែមួយគឺផ្អែមណាស្ករវាមានរសជាតិតែមួយគឺផ្អែមក៏ប៉ុន្តែបើយកស្ករសុទ្ធនឹងយកទៅបរិភោគយូរទៅវាតលន់វាផ្អែមវាខាស់កពេកអញ្ចឹងគេយកទៅធ្វើបង្អែមនំបាញ់ចានឿដាក់ស្ករនំបាញ់ដុកនំលោតនំអីទៀតតែផ្អែមនំកោហ្នឹងហ៎ហ៎ណាបបោសដូវហ្នឹងហ៎សរុបរួមទាំងអស់នោះគេហៅថាបងអែមមែនទេសរុបរួមរបស់ហ្នឹងហៅថាបងអែមមានរសជាតិផ្អែមនៅក្នុងហ្នឹងក៏ប៉ុន្តែដាក់ឈ្មោះផ្សេងផ្សេងគ្នាពីព្រោះអីបានជានាំឲ្យមាននំផ្អែមផ្សេងផ្សេងគ្នាថាមកពីមនុស្សមានចំណង់ចំណូលចិត្តផ្សេងផ្សេងគ្នាក៏ប៉ុន្តែរសជាតិតែមួយគឺផ្អែមយ៉ាងណាមិញនិយាយពីធម៌របស់ព្រះអង្គគឺសច្ចៈតែមួយដូចគ្នាឧទាហរណ៍មួយទៀតដំសច្ចៈធម៌តែមួយដូចជា
ដែលដុំរទេះខាងកណ្ដាលអញ្ចឹងរីឯការបែកវិធីផ្សេងផ្សេងដូចជាកម្មដែលវាបែកទៅកម្មទីកន្លែងផ្សេងផ្សេងតែវាមានចក្ខុស្រេះចូលតែមួយគឺសច្ចធម៌គឺការរងាប់សេចក្តីទុកដូចគ្នាព្រោះហេតុដូច្នោះហើយទើបនិកាយនៃព្រះពុទ្ធសាសនាមិនដែលបាញ់គ្នាទេមិនដែលឆ្លោះគ្នាសម្លាប់គ្នាពីពហិមួយទៅពហិមួយសម្លាប់គ្នាទេដោយសារអីមានគោលដៅតែមួយដូចគ្នាគឺត្រង់ដែលគេចចេញពីសេចក្តីទុកទៅរកសេចក្តីសុខស្វែងរកសន្តិភាពអាហ្នឹងបើនិយាយពីមេអ្នកនិកាយហ្នឹងមិនដែលឆ្លោះគ្នាទេមិនឆ្លោះគ្នាទេហ្នឹងហើយគេអាចទៅធ្វើបន់ក្នុងពហិជាមួយគ្នាបានទៅសូត្រធម៌ជាមួយគ្នាបានប្រទេសខុសគ្នាដូចប្រហែលខែមុនកាលខែវិសាខអាត្មាទៅចូលរួមប្រជុំពុទ្ធសាសនានៅក្នុងថ្ងៃវិសាខកម្ពុជាជាង80ប្រទេស81ប្រទេសប្រជុំនៅថៃហ្នឹងគឺកាលណានិយាយមកប្រកាសនៅសច្ចធម៌តែមួយឃើញទេប្រកាសនៅសច្ចធម៌តែមួយគឺលើកពីការត្រាស់ដឹងរបស់ពុទ្ធដូចគ្នាក៏ប៉ុន្តែវាអាស្រ័យទៅលើការចំណងចំណូលចិត្តរបស់គេដូចអាត្មាលើកថាជាតិផ្អែមមានតែមួយក៏ប៉ុន្តែមនុស្សអត់ចូលចិត្តបរិភោគស្ករទាំងស្រុងទេគឺយកទៅលាយបង្អែមផ្សេងក៏ប៉ុន្តែសរុបមកអ្នកទាំងអស់គ្នាសុទ្ធតែចូលចិត្តបង្អែមក៏ប៉ុន្តែគ្រាន់តែឈ្មោះបង្អែមផ្សេងគ្នាតែប៉ុណ្ណោះយល់ទេចឹងហ្នឹងហើយអញ្ចឹងការចែកនិកាយមិនមែនចែកដើម្បីទាស់គ្នាទេគឺចែកដោយគេយល់ថាធ្វើយ៉ាងនេះដើម្បីដឹកនាំមនុស្សបានច្រើនណាជួនកាលធ្វើយ៉ាងនេះជួនកាលគេយល់ថាតឹងពេកអញ្ចឹងទៅធ្វើអញ្ចេះរៀងធូរបន្តិចប៉ុន្តែអាចប្រមូលមនុស្សដើម្បីចូលទៅដល់សច្ចធម៌ដូចគ្នាអានឹងប៉ុណ្្នឹងឯងការយល់ដឹងនៅក្នុងចំណុចល្អដូចតែគ្នាទេតែក៏មានចំណុចអវិជ្ជមានខ្លះដែរចំណុចអវិជ្ជមានគឺវាខ្វះចំណុចដឹកនាំទៅរកពុទ្ធដឹកនាំទៅរកលៀបសការៈអីបង្កើតកលែងខ្លាំងប្រកែអីអានឹងវាជារឿងមួយជាចំណុចអវិជ្ជមាននៅក្នុងពុទ្ធសាសនានឹងដែរហើយបងឲ្យពន្យល់អំពីលោកុត្តរធម៌លោកុត្តរធម៌និយាយទៅអភិធម្មប្រសិនបើសិនអាត្មាសិនតែបូជាកម្លាំងក្នុងការបង្រៀនបើសិនជាបងប្អូននិស្សិតទាំងឡាយចង់រៀនអភិធម្មធម៌ពុទ្ធអាត្មាបង្រៀនអត់យកប្រាក់ខែពីព្រោះបើអ្នកណាមិនចូលទៅដល់អភិធម្មនឹងទេអត់ស្គាល់ពុទ្ធទេមិនស្គាល់ប្រពុតជាដាច់ខាតហ្នឹងហ่ะហើយអ្នកដែលចូលទៅដល់ធัวព្រះអង្គមែនទេណាសុកចិត្តលះបង់អ្វីគ្រប់យ៉ាងណាបងប្អូនថ្ងៃមុនអាត្មាមើលតាមអ៊ីនធឺណិតមានកូនមហាសេដ្ឋីទី2នៅម៉ាឡេស៊ីគាត់មានកូនប្រុសមួយហ្នឹងហើយគាត់មានលុយ 7.6 ប៊ីលៀនដុល្លារអញ្ចឹងវាក្នុង1ប៊ីលៀនវា1000លៀន7600លានដុល្លារហើយស្រាប់តែកូនហ្នឹងឯងអាយុខ្ទង់30ជាងហ្នឹងនៅពេលដែលចូលទៅដល់ធัวសិក្សាធัวរបស់ព្រះសម្មាសម្ពុទ្ធលះបង់មកបួសអត់ទាំងប្រាប់ឪផងសពថ្ងៃខ្លែងជាធម្មកថាល្បីនៅថៃផ្នែកខាងត្បូងណាបើកមើល website ស្អីអាត្មាឲ្យមុនញាតិញោមផ្ញើឲ្យបើកមើលហើយដំណើរលោកហ្នឹងចេញមករបៀបដូចប្រពុតចឹងឪពុកនឹងដើររកកូនប្រមាណខែរត់ឃើញដល់តែមកជួបឃើញលោកមុនលោកឆាន់លោកថាញោមអាត្មាបួសហើយដូច្នេះការចិញ្ចឹមជីវិតរបស់អាត្មាក៏ត្រូវតែដូចលោកផ្សេងផ្សេងលោកកាន់ដើរបាត់ដើរទៅបាត់អត់មានអាងទ្រព្យសម្បត្តិលោកឪពុកមេនឹងយកមកស៊ីចាយទៀតទេ
នៅបំរើឧបជាធម្មតាខំរៀនសូត្រធម៌ធ្វើសមាធិដោយសារអីដោយសារយល់អញ្ចឹងតើយ៉ាងណាទៅមនុស្សដែលស្ថិតនៅក្នុងគំនូរទ្រព្យសម្បត្តិដ៏អស្ចារ្យហើយលះបង់អញ្ចឹងល្បីមែនល្បីធម្មតាល្បីក្នុងពិភពលោកនឹងអញ្ចឹងដោយសារអីដោយសារយល់ការពិតយីអស្ចារ្យដែរអញ្ចឹងហើយបានជាប្រពុតនឹងវានៅក្នុងសង្គមដ៏អស្ចារ្យក្រន្តស្រីស្នំ 16,000 ណាបងប្អូនដែលមានប៉ុណ្ណឹងឯងក្រន្តដល់រាប់កលវិលមុខងាប់ទេណាហ្នឹងហើយយើងមានតែមួយក្នុងមុខជួរហ្នឹងឯងខ្លាចតែគេមានថ្មីហ្នឹងហើយអញ្ចឹងប៉ុន្តែខន្ធាមិនដឹងថាជាពេលណាទៅបំណងរបស់អាត្មាបានសម្រេចតាមពិតអភិធម្មអាត្មាគ្មានបំណងបរៀនចាស់ចាស់ទេតាមពិតអាត្មាចង់បរៀនក្មេងៗប៉ុន្តែក្មេងគេលើអភិធម្មគេទៅងើយដែរចឹងហ្នឹងហើយមកពីមិនតន់យល់អញ្ចឹងបាត់ចង់សួរថាតើធម៌សម្រាប់អ្នកណាថាធម៌មិនមែនសម្រាប់អ្នកណាទេគឺសម្រាប់អ្នកមានឧបនិស្ស័យឥឡូវដូចលោកនឹងចឹងអាយុទៅតែ30ជាងតែពេញសបាយពេញដើមមានស្រីហើយប៉ុណ្ណឹងហើយមានលុយប៉ុណ្ណឹងក្រមុំណាមិនត្រូវការលុយមកសន្ធឹកអញ្ចេះនោះមែនទេមានតែអ្នកអត់ត្រូវការលុយហើយបានត្រូវការតានាងណាត្រូវការលុយបានហ្នឹងអោះអញ្ចឹងយើងគាត់ទៅសួរថាតើហេតុអីគេសុកចិត្តលះបង់ដល់ម្លោះមកពីយល់អ្នកណាយល់ធម៌ប្រពុតមែនទែនណាឃើញសម្បត្តិក្នុងលោកនេះខ្សោះក៏ក្រោះមកណាគ្មានអីអស្ចារ្យទេដូចអាត្មាអញ្ចឹងអាយុ36មើលទៅរៀងក្មេងបន្តិចដោយសារវាអត់មាននាងណាធ្វើបាបអាត្មាយល់ទេដេកលក់ស្រួលណាហ្នឹងហើយដូចព្រះអង្គសម្ដែងថាសេចក្តីទុក្ខកើតពីតណ្ហាអញ្ចឹងកើតពីសេចក្តីស្រឡាញ់អញ្ចឹងនិយាយរឿងហ្នឹងត្រូវបងប្អូនអស់ឥឡូវហ្នឹងការដែលមិនតន់ស្រឡាញ់គេមានតែចេះការទុកណាក្រាន់ចាប់ដើមស្រឡាញ់គេបន្តិចការទុកមិនដឹងប្រាប់គេថាម៉េចទេអើយមែនទេមិនដឹងថាត្រូវប្រាប់ផ្ទាល់ឬក៏ត្រូវទូរស័ព្ទឬក៏ត្រូវផ្ញើសបុត្រគេពិបាកអីការដែលមិនតន់នឹកគេហ្នឹងនាងនឹងឯងជិះម៉ូតូជាមួយនរណាក៏បានដែរគាត់ណាចាប់ថានាងឆ្លើយចាស់ថាស្រឡាញ់ហើយតែជិះមួយនរណាតិចខឹងឥឡូវហ្នឹងពិបាកចិត្តភ្លាមឥឡូវហ្នឹងឥឡូវមើលត្រូវមិនត្រូវរឿងហ្នឹងហ្នឹងហើយការមិនតន់ស្រឡាញ់គេណាដុបទៅហើយដល់ចេញស្រឡាញ់មកណាដុបម្បាននេះបែកក្បាលបែកក្បងឡាឥឡូវអាត្មាចូលទៅដល់សំណួររបស់ប្អូនប៉ុន្តែឆ្លើយក្នុងន័យសរុបទេឆ្លើយពឹសស្ដាមិនបានទេបើនិយាយពីធម៌ចាត់ជាលំដាប់ថ្នាក់វាមាន3ថ្នាក់វាមានកាមវចរៈវាមានរូបវចរៈនិងលោកុត្តរៈអញ្ចឹងណាធម៌វាមាន3លំដាប់ថ្នាក់អញ្ចឹងមានកាមវចរៈពាក្យថាកម្មវចរៈនឹងគឺអ្វីៗគ្រប់បែបយ៉ាងនៅជុំវិញជីវិតយើងចិត្តខើញចិត្តលឺចិត្តដឹងរសដឹងក្លិនដឹងផលថាពាក្យរាល់ថ្ងៃនេះណាចក្ខុវិញ្ញាណដែលកើតឡើងឃើញរូបសោតវិញ្ញាណកើតឡើងលឺសំឡេងជាដើមនឹងឯងរបស់ទាំងអស់នឹងហៅថាកម្មវចរៈពាក្យថាកម្មវចរៈគឺវាដឹងអារម្មណ៍ដែលជាកាមៈអារម្មណ៍ជាកាមៈគឺអារម្មណ៍ជាទីប្រាថ្នានៃជនទាំងឡាយរូបសំឡេងក្លិនរសផលថាពាក្យពាក្យបលីប៉ុន្តែនិយាយឲ្យសម្រាយមកថាចិត្តណាដែលឃើញរូបចិត្តណាដែលឮសំឡេងចិត្តណាដែលធំក្លិនចិត្តណាដែលដឹងក្តៅត្រជាក់តាមផ្លូវកាយហើយនឹងចេះគិតរឿងក្នុងលោកនេះធម្មតាគិតរឿងស្រឡាញ់រឿងស្អប់អីទាំងអស់នឹងឯងចិត្តទាំងអស់នឹងហៅថាកាមាវចរៈចិត្ត
ម៉េចបានឈ្មោះថាកាមាវចរៈចិត្តពីព្រោះចិត្តតែងតែត្រាច់ទៅកាន់រូបទៅកាន់សំឡេងទៅកាន់ក្លិនទៅកាន់រសជាតិទៅកាន់ភាពក្តៅត្រជាក់ជុំវិញខ្លួនយើងហ្នឹងហើយនឹងរឿងណាដែលយើងគិតនោះឯងនឹងហៅថាកាមវចរៈចិត្តលំដាប់ខ្ពស់ជាងនឹងបន្តិចហៅថារូបាវចរៈឬក៏អរូបាវចរៈដែលមានអារម្មណ៍ក្រៅពីកាមវចរៈមិនមែនរូបធម្មតាមិនមែនសំឡេងធម្មតាមិនមែនក្លិនធម្មតាចិត្តនោះគឺកើតឡើងក្រោយពីប្រយោគីបុគ្គលនឹងប្រតិបត្តិកម្មដ្ឋានប្រតិបត្តិកម្មដ្ឋានឧទាហរណ៍ថាយករូបអ្វីមួយមកបរិកម្មឧទាហរណ៍ថាយកបថវីកសិណមួយយកមកបរិកម្មអញ្ចឹងធ្វើដីអរុនពោមាសមួយនៅពីមុខអញ្ចឹងហើយបរិកម្មចងចិត្តឲ្យនៅក្នុងដីបថវីបថវីរហូតដល់ទៅបើកភ្នែកក៏ដូចជាបិទភ្នែកក៏ដូចជាបើកភ្នែកចិត្តនឹងឈប់នឹកនាខាងក្រៅទាំងអស់ពិភពលោកលែងប្រកបទាំងអស់មានតែដីនឹងនៅខាងមុខណាដីនឹងនៅខាងមុខរហូតដល់អាចពង្រីកនិមិត្តនឹងបានពង្រីកនិមិត្តនឹងបានទៅតាមចិត្តដែលចង់ចង់ពង្រីកដីនឹងឲ្យធំឲ្យតូចប៉ុន្តែមិនមែនសម័យទេណាគឺថាវាជាប់នៅក្នុងភ្នែកនឹងតែម្ដងរហូតដល់បតតឋាននៃអបនាចិត្តកើតឡើងចិត្តនឹងស្ងប់ចូល1ម៉ោង2ម៉ោងប៉ុន្តែមិនមែនដេកលក់មិនមែនយល់សប្តិមិនមែនអីទាំងអស់ជាចិត្តធម្មតាតែអត់មានបែកអារម្មណ៍អីបន្តិចបន្តួចចិត្តនឹងឯងហៅថាមហកតចិត្តចិត្តនោះមានអំណាចអាចឲ្យយើងបានសុខនៅក្នុងបច្ចុប្បន្ននេះហើយនឹងអាចបដិសន្ធិនៅក្នុងព្រហ្មលោកបានបន្ទាប់ពីស្លាប់នេះគឺជាចិត្តតនិយមនិងកម្មនិយមក៏ប៉ុន្តែចិត្តនោះព្រះអង្គមិនតន់សរសើរទាំងស្រុងទេពីព្រោះចិត្តនៅក្នុងលោកជាដំណើរនៅក្នុងលោកជាដំណើរកើតស្លាប់នៅក្នុងលោកមហាកុសលយកាកាមវិជ្ជរៈអាចកើតជាមនុស្សកើតជាទេវតារូបាវិជ្ជរៈអរូបាវិជ្ជរៈកើតនៅក្នុងព្រំឋានខ្ពស់ខ្ពស់ទៅទៀតក៏ប៉ុន្តែគ្រប់ឋានទាំងអស់ទាំង31មានកើតតែងតែមានស្លាប់នៅទីបំផុតក្រំតែយូរនឹងឆាប់ព្រោះហេតុដូច្នោះចិត្តទាំងអស់នេះទាំងកាមវិជ្ជរៈនិងរូបាវិជ្ជរៈនិងអរូបាវិជ្ជរៈនឹងហៅថាលោកយៈចិត្តលោកីគេហៅថាចិត្តលោកីជាធូលោកីចុះអ្វីទៅជាលោកតរៈលោកតរៈពាក្យបាលីមកពីលោកៈនិងឧត្តរៈលោកៈនឹងគឺពិភពលោកទាំងអស់ចក្រវាលទាំងអស់រួមទាំងក្នុងខ្លួនយើងផងអ្វីអ្វីទាំងអស់ដែលយើងដឹងបច្ចុប្បន្ននេះនឹងហៅថាលោកណាហើយឧត្តរៈប្រែថាឆ្លងលោកៈនិងឧត្តរៈឆ្លងលោកក្នុងទីនេះមិនមែនចិត្តនឹងទៅនៅក្នុងពិភពថ្មីទេចិត្តនៅក្នុងតេហតយៈដដែលចិត្តនៅក្នុងខ្លួនយើងដដែលក៏ប៉ុន្តែចិត្តនឹងបដូរអារម្មណ៍មានន័យថាបដូររបស់ដែលត្រូវដឹងបដូររបស់ដែលត្រូវដឹងចិត្តនឹងឈប់ដឹងរូបឈប់ដឹងសំឡេងឈប់ដឹងអ្វីៗក្នុងលោកនេះទាំងអស់មានព្រះនិព្វានមកជាអារម្មណ៍មានន័យថាជាចិត្តដឹងតែព្រះនិព្វានហៅថាលោកតរៈចិត្តអញ្ចឹងណាហៅថាលោកតរៈចិត្តលោកតរៈចិត្តចែកជា2ផ្នែកជាលោកតរៈមគ្គហើយនិងលោកតរៈផលលោកតរៈមគ្គមាន4សោតាបត្តមគ្គសកតាគិមិមគ្គអនាគិមិមគ្គអរហត្តមគ្គមគ្គនីមួយៗសុទ្ធតែមានតួនាទីកំចាត់បងនៅកិលេសណាមគ្គដំបូងគេមានតួនាទីកំចាត់បងយ៉ាងសំខាន់គឺមច្ឆាទិដ្ឋិមច្ឆាទិដ្ឋិត្រូវកំចាត់បងបានដាច់ស្រឡះនៅក្នុងមគ្គទី1មគ្គទី1គឺមច្ឆាទិដ្ឋិនឹងលះបង់ដោយសោតាបត្តមគ្គហ្នឹងឯងហើយនឹងវិជ្ជកិច្ឆាសេចក្តីសង្ស័យ
សេចក្តីសង្ស័យថាពុទ្ធមានឬមិនមានចិត្តមុខចិត្តក្រោយមានឬមានត្រូវកំចាត់បង់ដោយសោតាបត្តមគ្គលះបង់នសីលបតបរាមាសៈការប្រព្រឹត្តខុសគ្រប់បែបយ៉ាងទាំងអស់លះបង់ដោយសោតាបត្តមគ្គប៉ុន្តែកិលេសទាំងអស់មិនតន់អស់ទេរាគៈទោសៈមោហៈមិនតន់ដាច់ជាសមុចឆេទេដាច់តែលោភៈណាដែលប្រកបដោយមិច្ឆាទិដ្ឋិធូរនេះវាមានជំរៅអញ្ចឹងឯងបាននិយាយទៅជាមើលមុខអាត្មាភ្លឺភ្លឺទៅណាប៉ុន្តែបើមិននិយាយទៅដល់ហ្នឹងវាធ្វើម៉េចនឹងចូលទៅដល់លោកុត្តរៈហ្នឹងបានសួរពីលោកុត្តរៈប៉ុន្តែផលលោកុត្តរៈមេកើតឡើងហើយលោកុត្តរៈផលក៏កើតគ្នាណាលឺចាស់ចាស់សូត្រទេកាលណាបើអរិយមេកើតឡើងអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយូរតាមពិតចិត្តនឹងមានប្រភេទដូចគ្នាមានទួនាទីប្រហាកិលេសដូចគ្នាក៏ប៉ុន្តែកិលេសត្រូវស្លាប់ដោយស្នាដៃមេតែមួយរួចទៅចិត្តពីរដួងទៀតកើតឡើងมันមានធ្វើការងារអ្វីក៏ហៅថាលោកុត្តរផលទៅតែมันមិនលោកុត្តរមេបង្កើតលោកុត្តរផលទេដល់ទៅសកតិគាមិមេមានទួនាទីលះក្រន្តិឲ្យកិលេសដែលនៅសល់នឹងស្ដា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 ងទៅទេអត់មានលះដាច់ទេដល់ទៅអនាគាមិមេគឺឈប់ចេះត្រេកអរក្នុងរឿងប្រុសស្រីទាំងអស់រឿងប្តីប្រពន្ធឡើយមានណាខឹងទោសៈការយំសោកស្ដាយសំណោះឈប់មានព្រះអនាគាណានឹងអរអនាគាមិមេជាមេទី3លោកុត្តរៈមេទី3ដល់តែអរហត្តមេចិត្តចំណុចទី4លះកិលេសគ្រប់បែបយ៉ាងគឺលះសំខាន់គឺអវិជ្ជាហើយនឹងលោភៈសូម្បីតែលោភៈជាប់នៅក្នុងភពក៏លះបង់អស់ដែរអញ្ចឹងលោកុត្តរៈមគ្គនេះឯងមានទួនាទីប្រហាបង់កិលេសឯលោកុត្តរៈផលគ្រាន់តែជាផលតែអត់មានធ្វើការងារអីទេមានចំពុំ8ឯមួយទៀតគឺព្រះនិព្វានព្រះនិព្វានគ្រាន់តែជាអារម្មណ៍នៃលោកុត្តរៈចិត្តនឹងឯងនឹងអាត្មាមិនចង់និយាយអីតទៅទៀតទេសំឡក់អាត្មាដល់ហើយនឹងនិយាយអញ្ចឹងទៅយល់ទេយល់ខ្លះនឹងអាអញ្ចឹងទួនាទីរបស់មគ្គសំខាន់គឺកំចាត់បងនៅភាពសៅហ្មងអញ្ចឹងបានជាការធ្វើបុណ្យរបស់ពុទ្ធបរិស័ទដែលមានសទ្ធាទន់ខ្សោយប្រងសម្ដែងពីអានិសង្សការសម្ដែងពីអានិសង្សគ្រាន់តែជាការលោមបរិស័ទដែលមានបញ្ញាទន់ខ្សោយទេឧបមាដូចជាយើងទៅលោមកូនក្មេងអញ្ចឹងអ្នកកូនឯងខំរៀនណាកូនម៉ែឲ្យក្របកស៊ីម៉ែឲ្យក្របកអ្នកខំរៀនណាកំលែងដីអញ្ចឹងកូនហ្នឹងខំដើម្បីក្របស្កដល់តែកូនធំបន្តិចឈប់ប្រើពាក្យហ្នឹងណែស៊ីក្របស្កច្រើនណាតកូនស៊ីថ្មិញអស់ហ៎ហេយ៉ាងណាមិញអានិសង្ឃធ្វើទៀនទៅបានទ្រពច្រើនកើតក្នុងតកូនពងពោះនេះគឺជាពាក្យដើម្បីលោមលោមអ្នកមិនតាន់ចេះធ្វើបន់ទេតែទីបំផុតអរិយមគ្គគោលដៅរបស់អរិយមគ្គគឺដើម្បីកម្ចាត់ចោលសូម្បីអានិសង្ឃក្នុងភពនេះក៏ត្រូវបោះបង់ចោលដែរហ្នឹងហើយដូចបងប្អូនដល់ពេលរៀនដល់ធំទៅឈប់ត្រូវការលបែងលេងបៃលុកបៃលោឈប់ត្រូវការទាំងអស់ពីក្មេងត្រូវការអាហ្នឹងណាដល់តែម៉ែបិឆោតទៅឲ្យកូនឡានឲ្យកូនកង់បងខំរៀនដល់ធំតិចអត់មានត្រូវការរបស់ហ្នឹងទេត្រូវការរបស់ផ្សេងដូច្នេះទីបំផុតនៃមគ្គបដិបទាគឺដើម្បីចេញចាកទុកគ្រប់ប្រការនៅក្នុងលោកនេះហ្នឹងហើយមិននិយាយតទៀតទេនេះវាលងលោចពេកដូចម៉ោងច្រើនដែរហើយតទៀតបានទេបាទអឺមានអ្នកណាចង់សួរអីសួរអីទេហ្នឹងហើយណា
Hello ជាបឋមខ្ញុំកាលណាខ្ញុំបាទសូមក្រាបថ្វាយបង្គំចំពោះព្រះធរានុធរៈគ្រប់ព្រះអង្គនិងចំពោះព្រមៃគុណដែលមានវត្តមាននៅទីនេះនិងលោកគ្រូអ្នកគ្រូព្រមទាំងមិត្តរួមចំណាំព្រមទាំងមិត្តរួមចំណាំទាំងអស់ជាបឋមខ្ញុំមានសំណួរខ្ញុំថ្ងៃហ្នឹងខ្ញុំបានផ្លិចសំណួរយកមកហើយនឹងខ្ញុំបកណ្ណាខ្ញុំបាទមានឱកាសនឹងមានកិត្តិយសខ្ញុំបកណ្ណាខ្ញុំបាទមានឱកាសនឹងមានកិត្តិយសបានមកសួរសំណួរអំពីព្រះអង្គផ្ទាល់ដែលបានឆ្លប់ទៅស្ដាប់ឮតែសំឡេងតាមជីវិតជាបឋមខ្ញុំសូមសួរសំណួរ5ទៅដល់ព្រះអង្គកណាខ្ញុំក្នុងខ្ញុំកណាអត់ទេក្នុងខ្ញុំត្រូវនេះកណាអឺសំណួរទី1ដែលខ្ញុំបកណ្ណាចង់សួររកព្រះអង្គគឺតើឧបាសិកាដែលសមាទានសីល5អាចមើលរឿងអាពាហ៍បានដែរឬទេពីព្រោះនៅក្នុងសីល5កាមេសមិច្ឆាចារាបានវាចាក់ក្នុងពុទ្ធបានសម្ដែងថាពុទ្ធបរិស័ទវាចាក់ប្រពន្ធកូនអ្នកដទៃចុះត្រង់រឿងអាពាហ៍តើអ្នកទាំងអស់នោះអាចមើលបានដែរឬទេចំពោះសំណួរទី1សំណួរទី2តើព្រះពុទ្ធសាសនាមិនមែនជំនឿលើការសែនដូចជាសាសនារបស់ជនជាតិបងប្អូនជនជាតិចិនទេចុះហេតុអីបានជានៅពេលដែលមានបុណ្យពិធីបុណ្យនានានៅតាមវត្តអារាមហេតុអីបានជាមានចាំបាច់រៀបតង្វាយព្រះដើម្បីថ្វាយដល់ព្រះពុទ្ធរូបធ្វើអ្វីពីព្រោះបើគិតទៅព្រះពុទ្ធសាសនាតែការសែនអត់ប្រយោជន៍ចឹងបើថ្វាយដល់ព្រះពុទ្ធតើមានប្រយោជន៍ត្រង់ណាសំណួរទី3នៅពេលដែលមានពួកអមនុស្សមកបៀតបៀនពួកពុទ្ធបរិស័ទតើពួកពុទ្ធបរិស័ទគួរតែភាវនានៅធម៌អ្វីសូមព្រះអង្គជួយបញ្ជាក់ពីគម្ពីរដែលខ្ញុំប្រកាសណាត្រូវមើលសំណួរទី4ចំពោះបុគ្គលដែលចែកឋានទៅការឲ្យទានដូចជាសម្លៀកបំពាក់ដែលបុគ្គលនោះស្លាប់គឺមិនបានយកទៅជាមួយទេដូច្នេះប្រពន្ធកូនបានយកសម្លៀកបំពាក់ទៅចែកឲ្យបងប្អូនញាតិមិត្តព្រះពុទ្ធសាសនាបានថាការឲ្យទានទៅដល់អ្នកមានសិលបានសិលឲ្យបានបុណ្យចុះបើជូនចំពោះអ្នកអត់សិលតើសិលអត់តើផលដែលក្អាយដែលជូនទៅបុគ្គលដែលស្លាប់នោះបានដល់តែគេតែឬអត់សំណួរទី5ចំណួរចុងក្រោយនៅពេលដង្ហែសពតើយើងគួរពិចារណាលើធម៌អ្វីពីព្រោះនៅតាមតំបន់ខ្លះមានឲ្យពិចារណាធម៌ពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិមរណានុសតិ
ឯកន្លែងខ្លះទៀតទៅជាពិចារណាធមរណងវិភេសតិវិញខ្ញុំបកអណាឆ្ងល់អស់សំណល់សូមអរគុណសូមអរគុណបងប្អូនយូរពេកហើយអត់អីហ៎ហ៎ឯថ្មអត់អីទេបងប្អូនបងក្រៃលោកពិបាកអង្គុយនឹងឥឡូវសំណួរទី1បងអូនសួរថាតើអ្នកកាន់សិល5ជាដើមហ្នឹងមើលរឿងអាហភិះបានឬទេមិនបាច់តែអ្នកកាន់សិលអ្នកអត់កាន់ក៏មិនត្រូវមើលដែរពីព្រោះអ្វីអាត្មាជាតិយើងកាលណាយើងគិតណាជួនកាលយើងគិតថាបាបមានចំពោះអ្នកណាកាន់សិលឲ្យធ្វើខុសអានឹងបាបច្រើនអបបួសឲ្យធ្វើខុសអានឹងបាបច្រើនខ្ញុំមិនតន់បួសធ្វើអីក៏បានដែរអានឹងភ្លើសុទ្ធនិយាយចឹងពីព្រោះបាបដូចភ្លើងចឹងណាអ្នកណាចាប់នៅនឹងរលាកមិនថាអ្នកណាឡើយបើតាមចម្លើយរបស់ព្រះនេកសេនធេពេលព្រះរាជាសួរថាតើបាបរវាងបុគ្គលអ្នកដឹងនិងបុគ្គលអ្នកមិនដឹងឲ្យធ្វើដូចគ្នាណាបាបជាងលោកសួរត្រឡប់មកវិញថាភ្លើងរវាងអ្នកដឹងភ្លើងហើយនិងអ្នកដែលមិនដឹងភ្លើងចាប់ដូចគ្នាណារលាកជាងវាអាចអ្នកអត់ដឹងរលាកខ្លាំងជាងពីព្រោះអ្វីពីព្រោះអ្នកអត់ដឹងធ្វើដោយសេចក្តីសប្បាយចិត្តធ្វើដោយភ្លើនដោយមិនមានការក្រែងលែងសោះឡើយបើបានដឹងមិនក៏ខ្លាចតិចតិចដែរមែនហ្នឹងហ่ะអញ្ចឹងការមើលនេះបើសិនជាយើងសិក្សាអំពីចិត្តវិញតើខណៈពេលដែលយើងមើលរឿងមិនល្អអញ្ចឹងតើចិត្តអីចិត្តល្អឬចិត្តអាក្រក់ហ្នឹងណាហើយសូម្បីតែនៅក្នុងសង្គមណាល្អទេអាហ្នឹងឥឡូវមិនបាច់អីទេសម្រាប់អ្នកមើលទាំងអស់គ្នានឹងថាមិនបាច់ឆ្លើយទេថាវាមិនគួរទេនឹងចឹងនឹងឆ្លើយថាម៉េចបាទយេបាទយេឡើយនឹងមែនទេហើយបងប្អូនដឹងថាកាន់ឆ្លើយមួយម៉ាត់ថាមិនមែនតែអ្នកកាន់សិលទេអ្នកអត់កាន់សិលក៏មិនត្រូវមើលដែរហើយចុះម៉េចក៏បើគេនៅមើលទៅខត់មិនបានអានឹងគេមើលនឹងធ្វើម៉េចរឿងរបស់គេប៉ុន្តែបើថាឲ្យត្រូវនោះអ្នកណាក៏មិនត្រូវមើលដែរយល់ទេហ្នឹងណាទី2សួរថានៅក្នុងពុទ្ធសាសនាមិនជឿការសែនព្រេនទេហេតុអ្វីក៏មានថ្វាយទាំងវាយព្រះសូម្បីតែនៅក្នុងសាសនាពួកចិនដែលគេថ្វាយណាយើងក៏មិនអាចថាគេខុសទាំងស្រុងដែរឲ្យតែធ្វើត្រូវមិនបានជឿថាគេមិនខុសបានជាមិនខុសមកពីធ្វើត្រូវហើយមិនបានធ្វើមិនត្រូវបានជាថាធ្វើមិនត្រូវមកពីធ្វើខុសត្រង់ណាដែលខុសត្រង់ណាដែលត្រូវឧទាហរណ៍ថានៅខែមនសនរដូវគេយកផ្លែឈើមួយចានហ្នឹងទៅដាក់តម្កល់មុខភ្នូរបស់ម្ដាយឪពុករបស់គេដោយគេរំលឹកនឹកឃើញទៅដល់មាតាបិតារបស់គេដោយចិត្តកតញ្ញុតាធัวដោយតាំងចិត្តតាដូចជាម្ដាយឪពុកនឹងកំពុងតែមានជីវិតយើងយកការគោរពជាសំខាន់តែមិនភ្លេចទេដឹងថាឆ្លៃឈើនឹងម៉ែស៊ីមិនបានដឹងចឹងតែនេះគឺជាតំណាងទឹកចិត្តរបៀបហ្នឹងគេបានបន់ណាចាំមិនដល់ធ្វើទៅវាខុសនោះគឺថាម៉ែបានស៊ីហ្នឹងហ្មងអាហ្នឹងឯងយល់ខុស
យល់អត់ថ្វាយព្រះក៏ដូចគ្នាដូចយើងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសពថ្ងៃមិនចាំបាច់ទាំងវាយទេសូម្បីតែការសំពះក៏ព្រះអង្គមិនត្រូវការដែរប្រពុតអត់ត្រូវការទេទោះបីជាត្រូវការក៏គ្មានអ្វីដើម្បីត្រូវការដែរព្រោះព្រះអង្គបរិនិព្វានហើយព្រះអង្គអត់មាននៅទីណាចាំទទួលការគោរពពីយើងទេហ្នឹងហើយចុះហេតុអីបានជាយើងគោរពយើងគោរពនេះគ្រាន់តែបញ្ជាក់ពីការកតញ្ញុតារបស់យើងដែលយើងបានភ្លឺស្វាងស្ដាប់ធម៌ព្រះអង្គទៅយើងគោរពដឹងគុណដែលចិត្តល្អរបស់យើងទេបុណ្យរបស់យើងអត់មានបានអីទៅព្រះអង្គទេសូម្បីតង្វាយព្រះសូម្បីតផ្កាហ្នឹងក៏គ្មានបានដល់ព្រះអង្គដែរតែមិនដឹងបានអីនេះជាតំណាងទឹកចិត្តតែយើងមិនភ្លេចទេយើងដឹងថានឹងមិនបានដល់ព្រះអង្គទេយល់ទេចាំហ្នឹងហើយជាតំណាងទឹកចិត្តសូម្បីតែព្រះអង្គនៅរស់ក៏ដោយណាការថ្វាយបង្គំស្មានបានអីដល់ព្រះអង្គទេការថ្វាយបង្គំវាគ្រាន់តែជាការដាក់មេនះចុះរបស់យើងបង្កើតសេចក្តីល្អនៅក្នុងយើងយើងចេះគោរពបានបុណ្យដោយខ្លួនយើងតែប៉ុណ្ណោះដូច្នេះសូម្បីតែព្រះពុទ្ធសម្ដែងថាមិនមែនជាការសែនព្រេនមិនមែនជាការបន់ស្រន់ត្រឹមត្រូវការដាក់នឹងមិនមែនជាការសែនព្រេនមិនមែនជាការបែបន់តែជាតំណាងទឹកចិត្តបើដាក់ដើម្បីតំណាងទឹកចិត្តគឺជាសេចក្តីល្អសូម្បីព្រះអរហន្តទាំងឡាយពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅក៏គេធ្វើចេតិយសុទ្ធិមាសហើយនោះនឹងព្រះអរហន្តផងដែលយល់កម្មផលច្បាស់ជាងយើងតែលោកនៅធ្វើចេតិយមាសថ្វាយព្រះសម្មាសម្ពុទ្ធលោកដឹងច្បាស់ថាប្រពុតអត់មានទទួលទេតែនេះគឺជាតំណាងសេចក្តីគោរពយល់ទេនឹងចឹងហើយទី3សួរថាពេលអមនុស្សបៀតបៀនតើត្រូវពិចារណាធម៌អ្វីនឹងចឹងប្រពុតអត់មានប្រាប់ថាត្រូវពិចារណាធម៌អ្វីទេក៏ប៉ុន្តែមានប្រសពផ្សេងផ្សេងអាចឲ្យយើងយកមកពិចារណាបានអមនុស្សបៀតបៀនដូចជារឿងពិខុ30អង្គលោកចូលទៅធ្វើសមណធម៌ក្នុងព្រៃពួកអមនុស្សមិនបាននៅលើដើមឈើឲ្យចេញតែចេញមកបៀតបៀនលោកលោកក៏រត់ចេញពីនឹងទៅហៅថាខ្មោចលងនោះដល់ទៅជួបព្រះអង្គថាមកពីអ្នកទាំងឡាយមិនយកអាវុធតាមណាមិនយកអាវុធតាមអញ្ចឹងទៅក៏ព្រះអង្គបង្រៀននៅករណីយមេតសោតឲ្យផ្សាយមេត្តាចិត្តអត់មានបង្រៀនមុនអាគមអមអមទៅចងខ្មោចទេគឺបង្រៀនឲ្យចេះផ្សាយមេត្តាធម៌ឲ្យមានចិត្តល្អផ្សាយមេត្តាធម៌ចំពោះពពួកសត្វទាំងអស់ពួកភិក្ខុត្រឡប់ទៅវិញផ្សាយមេត្តាធម៌ពួកអមនុស្សឈប់លងឈប់ធ្វើបាបថែមទាំងមកបំរើលោកទៀតផងហើយបងសួរថានឹងបៃដកណាសំណុកស្រាវជ្រាវនឹងនៅក្នុងបៃដកលេខ52ក៏មានដែរករណីយមេតសោតហើយបើមើលទៅមើលក្នុងភេនអវរៈក៏មានដែរនឹងងាយមួយទៀតអាដានិយៈសោតអាដានិយៈសោតនឹងគឺជាប្រសោតមួយដែលប្តឹងទៅដល់ពួកស្ដេចចាតមហារាជខណ្ឌសម័យនោះពេលដែលភិក្ខុសង្ឃចូលទៅប្រតិបត្តិធម៌ក្នុងព្រៃពួកអមនុស្សទាំងឡាយនឹងចេះតែបៀតបៀនភិក្ខុសង្ឃហើយស្ដេចចាតមហារាជការទាំង4ក៏បានមកទូលព្រះអង្គថាសូមព្រះអង្គបង្រៀននៅអាដានិយៈសោតនេះដល់ភិក្ខុទាំងឡាយកាលណាភិក្ខុទាំងឡាយស្វាគមន៍នៅអាដានិយៈសោតនេះពពួកទេវតានឹងឲ្យដំណឹងដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចាត់សេនាទេវតាមកចាប់អមនុស្សខូចខូចប៉ុន្តែក្នុងអត្តកថាបញ្ជាក់ថាទល់តែស្វាគមន៍ដោយចិត្តល្អដោយចិត្តមិនលោភលន់ទើបស័ក្តិសិទ្ធិបើប្រើដើម្បីលៀបសក្ការៈក៏មិនស័ក្តិសិទ្ធិដែរនឹងហើយទី4ពេលស្លាប់ដឹងហើយថា
អ្នកស្លាប់មិនមានអីយកទៅទេជួនកាលញាតិមិត្តបងប្អូនយកសម្លៀកបំពាក់យកទៅចែកអ្នកផងឬក៏ធ្វើឧទ្ទិសចំពោះអ្នកមានសិលហើយឧទ្ទិសទៅឲ្យពពួកញាតិតើដល់ឬទេហើយបើធ្វើចំពោះអ្នកអត់សិលដល់ដែរឬទេពាក្យថាដល់ណាបងប្អូនមិនមែនបុណ្យរបស់យើងនឹងហោះទៅឲ្យពួកប្រែទេពីព្រោះបុណ្យដែលពពួកប្រែត្រូវទទួលបានគឺបុណ្យផ្នែកអនុមោទនាឧទាហរណ៍មានអ្នកទេសនាខ្លះរាល់ថ្ងៃអ្នកបកាយវោហាមួយចំនួនបដិសេធរឿងការចែកបុណ្យនឹងអនុមោទនាបុណ្យមកពីគាត់មិនតន់យល់ពាក្យនឹងពិតប្រាកដគាត់លើកតែពាក្យថាបុណ្យអ្នកណាធ្វើនឹងបានមិនដែរអ្នកណាធ្វើចែកគ្នាបានជាការពិតបុណ្យអ្នកណាធ្វើនៅតែជារបស់នឹងឧទាហរណ៍អាត្មានិយាយដាក់ record ចូលនៅក្នុង recorder ហ្នឹងហើយយកទៅផ្សាយតាមវិទ្យុឧទាហរណ៍ចឹងចុះសំឡេងអាត្មាត្រូវបានរលត់ឈឹងនៅកន្លែងហ្នឹងណាយកទៅផ្សាយតាមវិទ្យុចេញពីវិទ្យុទៅសួរថាវាចេញទៅតាមណាតាមពិតសំឡេងនោះបានរលត់នៅក្នុងវិទ្យុនឹងឯងវាក្រំតែជាចរន្តប៉ុណ្ណោះទេដែលទៅតាមរលកអាកាសធាតុវាអត់មានសំឡេងណាទៅទេបើចេះតែសំឡេងនឹងផ្សាយចេញពីប៉ុស្តិ៍ទៅម្លេះថ្លង់ស្ដាប់អីគ្នាមិនបានទេប៉ុន្តែសំឡេងអត់បានចេញទៅទេលុះត្រាតែអ្នកនោះចាប់វិទ្យុខ្លួនឯងបើករាវប៉ុស្តិ៍ឲ្យចំហើយស្ដាប់ទៅនោះនឹងបានឮសំឡេងអាត្មាហើយសួរថាតើសំឡេងដែលចេញពីអាត្មាទៅនោះដែលចេញពីវត្ថុនឹងជាសំឡេងអាត្មាឬក៏សំឡេងវត្ថុរបស់ខ្លួនឯងជាសំឡេងវត្ថុរបស់ខ្លួនឯងព្រោះខ្លួនឯងបានបើកហើយក៏ទទួលបាននឹងមិនមែនទទួលបានសំឡេងពិតទេណាគ្រាន់តែជាចំហាយទៅប៉ុណ្ណោះតែវាតាកទួងនឹងអ្នកនោះបើកវត្ថុផងយ៉ាងណាមិញសេចក្តីល្អនៅក្នុងបុគ្គលម្នាក់កាលណាចែកទៅដល់បុគ្គលម្នាក់លុះតែបុគ្គលនោះមិនមានសេចក្តីច្រណែនមានចិត្តទួទន់ទើបអាចត្រេកអរជាមួយនឹងអ្នកធ្វើល្អបានឧទាហរណ៍ថាកូនម្នាក់ដឹងគុណមាតាបិតាណាណាកូនម្នាក់ដឹងគុណឪពុកម្តាយជាកូនល្អជាសិស្សល្អដល់តែយើងឃើញគំរូល្អចឹងយើងត្រេកអរតាមអូគាត់នឹងល្អណាស់ណោះគាត់នឹងចេះធ្វើល្អណាស់ណោះសួរថាចិត្តពេលហ្នឹងដែរយើងចិត្តត្រេកអរតាមសួរថាចិត្តសប្បាយចិត្តអត់សប្បាយចិត្តចុះប្រសិនបើចិត្តយើងនឹងទៅចំណែនវិញស្អីវាខាន់បើស្អីណាវាចូលអីវាធ្វើចឹងសួរថាតើសេចក្តីល្អរបស់មនុស្សល្អនោះបានជាឥទ្ធិពលដល់មនុស្សដែរឬអត់អត់មានទេម៉ែសួរអត់ឆ្លើយអីមិនម៉ាត់ទេណាស្ដាប់យល់ទេម៉ែនិយាយហ្នឹងណាឧទាហរណ៍មួយយ៉ាងទៀតការឧទ្ទិសបុណ្យនឹងចេះឧទាហរណ៍ដែរបងប្អូនមិនដឹងថាអ្នកនៅភ្នំពេញទាំងអស់ឬក៏មកពីខេត្តខ្លះនេះមានមកពីខេត្តខ្លះនេះហ្នឹងហ่ะឪពុកម្ដាយខំបញ្ជូនប្រាក់ឲ្យកូនយកមករៀននៅភ្នំពេញឧទាហរណ៍អញ្ចឹងចុះនៅពេលដែលកូនមកដល់ភ្នំពេញកូនបានប្រាប់ទៅម្ដាយវិញថាណាកូនបានប្រាប់ទៅម្ដាយវិញថាម៉ែខ្ញុំបានជួបអ្នកគ្រូមួយគាត់ចិត្តល្អណាស់គាត់ជួយកូនកន្លែងស្នាក់នៅក៏គាត់ជួយស្រួលឲ្យកូនក៏ផ្ដាំដំណឹងនឹងទៅម្ដាយវិញសូមម៉ែត្រេកអរចុះថាកូនបានសុខទេម៉ែនៅឲ្យស្រុកសុបាយចិត្តអត់សុបាយចិត្តអត់សុបាយចិត្តសួរថាតើគាត់បានមកសុខជាមួយយើងនេះទេអត់ទេចុះសេចក្តីសុខរបស់គាត់ព្រោះអ្វីព្រោះបានលឺ
ណាឮដំណឹងកូនជាទីស្រឡាញ់បានសេចក្តីសុខអញ្ចឹងសេចក្តីសុខដែលកើតនៅក្នុងចិត្តគាត់មិនមែនចេញពីយើងទៅឲ្យគាត់ទេមកពីគាត់បើកចិត្តទទួលពីយើងតែប៉ុណ្ណោះឯការដែលគាត់សុខចិត្តគឺមកពីចេះធ្វើទុកក្នុងចិត្តតែបើយើងប្រាប់ទៅដល់ជនជាសត្រូវរបស់យើងវិញយើងប្រាប់ថាខ្ញុំបានសុខហើយជនជាសត្រូវរបស់យើងអត់សុខទេមែនមែនឥឡូវវាបានទៀតណាហ៎ចំណែននឹងអញ្ចឹងអញ្ចឹងពពួកញាតិទាំងឡាយដែលអនុមោទនាបុណ្យគ្មានបុណ្យយើងនឹងវាហើទៅទេឥឡូវឧទាហរណ៍អាត្មាដូចអាត្មាទេសនាអញ្ចឹងអ្នកខ្លះត្រេកអរនឹងអាត្មាដើរទេសនាអញ្ចឹងហើយទេសនាឲ្យអាត្មាតែងទៅចូលបុណ្យទៅវិញអញ្ចឹងមានអ្នកខ្លះត្រេកអរថាអូលោកលះបងអញ្ចឹងល្អហើយមានអ្នកខ្លះទៀតគេថាអាត្មាភ្លើភ្លើឃើញទេភ្លើភ្លើខំទេសនាអត់យកលុយទេហូតបុលយកអីដើរចង់ងាប់ហូរលុយទៅដឹងប្រពន្ធមួយមិនបានគេថាអោចឹងឥឡូវប្រសិនបើអ្នកណាអបអសាទរមានន័យថាអំពើអាត្មានឹងបានជះឥទ្ធិពលទៅដល់គេគេបានចំណែកត្រេកអរជាមួយនឹងអាត្មាដែរចុះបើសិនជាចេញតែគំនិតនឹងមកតើអំពើរបស់អាត្មានឹងបានជះឥទ្ធិពលល្អដល់គេខ្លះទេអត់ទេយ៉ាងណាបុណ្យចឹងអញ្ចឹងបានពពួកប្រែទាំងឡាយនឹងមិនមែនចេះតែបានទៀតវាទល់តែអ្នកណាចេះអនុមោទនាពេលអនុមោទនាគឺបននឹងវាកាត់ផុសចេញពីចិត្តរបស់ខ្លួនឯងតែប៉ុណ្ណោះការចែកបនមិនខុសពីការចម្លងទៀនមួយទៅទៀនមួយទេយើងមានទៀនមួយអ្នកដតីគឺសុំចម្លងយើងក៏អុជឲ្យគេប៉ុន្តែសួរតែពេលឆេះតើឆេះនឹងឆេះទៀនណាគឺទៀនរបស់គេនឹងឯងបើគេអត់មានប្រឆេះបើគេអត់មានសាច់ទៀនគេអត់មានឆេះភ្លើងរបស់យើងគ្មានអាចឆេះឲ្យគេបានទេហើយបងសួរទៀតថាចុះបើឲ្យដល់អ្នកអត់សិលពាក្យថាអ្នកអត់សិលគឺអ្នកប្រព្រឹត្តអាក្រក់ឲ្យដល់អ្នកអត់សិលប្រែតនឹងទទួលអនុមោទនាអត់បានឧទាហរណ៍ថាដូចលាម៉ែមករៀនតដែលម៉ែនឹងលឺកូនមករៀនភ្នំពេញស្រាប់តែកូនទៅសែបគប់មិត្តអាក្រក់ទៅពឹងមនុស្សអាក្រក់ទៅពឹងមនុស្សជក់ម៉ាជាដើមដំណឹងហ្នឹងលឺទៅដល់ម៉ែម៉ែត្រេកអរជាមួយទេត្រេកអរជាមួយទេយ៉ាងណាមិញពពួកញាតិជាប្រែតដូចគ្នាកាលណាបើដឹងថាញាតិនេះទៅធ្វើជំបនជាមួយមនុស្សអាក្រក់ទៅធ្វើជាមួយចោរទៅធ្វើជាមួយមនុស្សផឹកស្រាអ្នកនោះតោមនុស្សអត់សប្បាយចិត្តបើកាលណាអត់សប្បាយចិត្តសេចក្តីត្រេកអរអត់កើតឡើងកាលណាសេចក្តីត្រេកអរកើតអត់កើតឡើងបុណ្យកុសលនោះក៏មិនអាចជួយឲ្យអ្នកនោះបានរួចពីសេចក្តីទុកដែរនឹងមួយទៀតហើយទី5បងប្អូនសួរថាពេលហែសពពិចារណាធួអីប្រពន្ធអត់មានបានប្រាប់ថាម៉េចទេណាបងប្អូនហែពិចារណាអីក៏ពិចារណាទៅកុំឲ្យតែសារលវ័នឡាំលាវទៅបានហើយធួអីក៏បានដែរឲ្យតែប្រព្រឹត្តទៅដើម្បីសេចក្តីសង្វេកតែប៉ុណ្្នឹងឯងឲ្យតែកើតបុណ្យក៏សល់ណឹងអស់អាយណាប៉ណ្ណឹងខ្មែរឈប់ទៅទៀតទៅទៀតថ្ងៃក្រោយហៅមកស្ដាប់លេងមកអង្គុយយូរពេកមែនទេហ្នឹងហើយណែភាសិតមួយគេថាអញ្ចឹងមើលអវ័យនិយាយអវ័យចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធំមួយម៉ោងយ៉ាប់ទ្រាំអវ័យម្លេះណាឥឡូវវាចូលដល់រឿងយើងហើយវាចុកជើងអូចុកមែនទេឥឡូវសាឲ្យអង្គុយវាយកទេមើលខ្ញុំយូរជាងហ្នឹងឲ្យអង្គុយមើលបដាល់មើលខ្ញុំយូរជាងហ្នឹងមែនមែន
មែនមែនអើអង្គុយតភាកមកបងយូរជាងនឹងម៉ែដេញទៅដេញទៅផងនឹងជួបគ្នាម្ដងតើណាចង់ស្ញឹមសំណួរសួរថាតើហេតុអ្វីបានជាមនុស្សមុនស្លាប់អាចារ្យរឿងមួយក៏ព្រះសង្ឃបានឲ្យបុគ្គលដែលជិតស្លាប់នោះនឹងទិញពាក្យថាពុទ្ធោវុទ្ធោហើយនឹងតាំងអរឲ្យស្ងប់ណាសូមអរគុណនឹងឲ្យមិនបានងន់ងាប់ឲ្យទិញពុទ្ធោពុទ្ធោហេតុនឹងវាមានមូលហេតុឲ្យតាំងចិត្តឲ្យស្ងប់ចុះអញ្ចឹងអ្នកដែលស្លាប់អត់មានអាចារ្យឲ្យពុទ្ធោវាមិនកុនថាឲ្យទេអានេះវាគ្រាន់តែជាការជួយបន្តបន្សំទេណាបងបើរៀនពីកម្មពាក្យថាកម្មផលកម្មផលនឹងសួរថាមនុស្សប្រមាណអ្នកយកពាក្យហ្នឹងកម្មដែលត្រូវរៀននឹងមានចតុកៈនឹងវាដល់ទៅជាង10ឯណោះហើយក្នុងមួយមួយនោះវាចែកទៅគ្រប់បរមត្ថធម៌ទាំងអស់កម្មខ្លះគេហៅថាអសន្តកម្មកម្មខ្លះហៅថាពហុលកកម្មវាមានពាក្យច្រើនអញ្ចឹងហើយដឹងបញ្យលពេលហ្នឹងវាមោះរឿងហើយប៉ុន្តែការបញ្យលថាដោយសារពេលក្រោយពីស្លាប់វាត្រូវមានបដិសន្ធិប្រសិនបើចិត្តរវើរវាយពេលមុនស្លាប់កំណើតថ្មីមិនល្អទេជួនកាលកើតមកឈួតវិកលវិការក៏មានដែរនឹងបើចិត្តមិនស្ងប់ឃើញទេឬក៏អាចទៅអបាយភូមិក៏បានដែរបើចិត្តមិនស្ងប់ដូច្នេះហើយបានជាលោកអ្នកសិក្សាឃើញថាដំណើរដែលត្រូវចេញចាកពីលោកនេះត្រូវតែជាដំណើរស្ងប់ពីព្រោះដំណើរឆ្លងលោកឆ្លងលោកគឺឆ្លងជាតិកំកំណើតហ្នឹងយ៉ាងប៉ុណ្ណឹងហ៎សួរបន្តិចហ្នឹងឯងបងមកត្រាំបន្តិចទៀតទៅចឹងបងចាស់ខ្ញុំកណាលឺគេនិយាយថាបើថ្វាយគុំប្រាប់បិទភ្នែកខ្វាក់ភ្នែកខ្ញុំកណាចង់ដឹងអញ្ចឹងហើយអ្នកមើលអសធွားហ្នឹងយើងធម្មតាយើងអត់រៀនធွားហ្នឹងយើងមើលអសអត់បាត់ខ្ញុំអសធွားវាមិនដូចអសធម្មតាអញ្ចឹងកណាអាចមើលខុសអញ្ចឹងណាហើយគេថាគោខ្វាក់ភ្នែកដែរអញ្ចឹងខ្ញុំកណាចង់ដឹងសូមបងចាស់ហ្នឹងហើយអាហ្នឹងគេចេះតែថាណាកុំឲ្យតែយើងថារឿងបាត់ភ្នែកហ្នឹងបាត់បើកវាមិនមែនអានឹងគេថាអញ្ចឹងពិបាកនិយាយដល់ណាឥឡូវថាវាមិនអញ្ចឹងទេឆ្លើយអញ្ចឹងតែមកទៅឆ្លើយថាវាមិនអញ្ចឹងទេណាហើយដូចអសរធัวអញ្ចឹងតាមពិតមកពីមនុស្សទាំងឡាយយល់ថាកម្ពីនឹងឯងជាធัวតាមពិតកម្ពីមិនមែនធัวទេអក្សរក៏មិនមែនធัวដែរយើងដឹងហើយតាក្រដាសតាហើយយកទឹកខ្មៅយកទៅសរសេរតាមានវាចេញធัวមកពីណាគេទឹងផលិតតាមិនចឹងណាឧទាហរណ៍ខ្មៅឧទាហរណ៍មួយងាយយល់ថាផែនទីប្រទេសកម្ពុជានៅពេលលោកគ្រូយកមកបង្រៀនសិស្សគេមិនអាចលើកផែនដីទាំងមូលយកមកបង្រៀនកើតទេមិនអាចលើកយកប្រទេសខ្មែរយកមកបង្រៀនកើតតែគេលើកផ្ទាំងក្រដាសមួយយកមកគូចឹងណាអ្នកខ្លះថាអូបើឆេះកាពីបាបងប់ហ
ចឹងអញ្ចឹងបើឆេះផែនទីនឹងឆេះដីខ្មែរងប់ឯងយល់ទេអញ្ចឹងផែនទីគ្រាន់តែជាក្រដាស់មួយសន្លឹកប៉ុន្តែគេគូដឹងទាំងអស់នេះនេះខេត្តកំពង់ឆ្នាំងអានេះខេត្តពោធិ៍សាត់អានេះខេត្តបាត់ដំបងគេចូលបានទេបានយ៉ាងណាមិញកម្ពីធัวគ្រាន់តែជាអក្សរចំអល់បង្ហាញធัวឯធัวពិតប្រកបនៅនេះឧទាហរណ៍ខុធัวសរសេរថាខន្តីសួរថាខន្តីនៅក្នុងសភៅឬក៏នៅក្នុងចិត្តអូធัวនិយាយសភៅធัวនិយាយថាមេត្តាការរាប់អានសួរថាសភៅធัวនឹងចេះទៅរាប់អានគេទេអត់ទេចិត្តមនុស្សទេដែលមានសណ្ឋានចិត្តរាប់អានករណាការអាណិតអសូរសួរតែសភុធោនឹងចេះទៅអាណិតគេទេអត់ទេគឺនៅក្នុងចិត្តដូច្នេះសភុធោអានឹងដោយសារកត់អត្តន័យធោប្រសិនបើធោនៅក្នុងសភុម្លេះសំអ្នកទាំងឡាយឲ្យទៅបើកសភុឃើញធោទាំងអស់គ្នាចេះធោទាំងអស់គ្នាអត់ទេអ្នកខ្លះអានហើយយល់អ្នកខ្លះអានហើយអត់យល់ពីព្រោះធោមិនត្រូវបានឃើញដោយភ្នែកទេធោត្រូវឃើញដោយបញ្ញាអញ្ចឹងណានឹងកំភៃអីគេថានឹងមិនត្រូវទេហ្នឹងហើយពាក្យសូត្រខុសសូត្រត្រូវដោយអចេតនាអត់មានបញ្ហាអីទេហ្នឹងហើយអត់មានបញ្ហាអីទេពីព្រោះបាបឬបុណ្យសម្រេចនៅលើផ្លូវចិត្តទោះបីជាចេះស្ទាត់ហើយយកធัวនឹងយកទៅធ្វើអាក្រក់ក៏នៅតែបាបអ្នកខ្លះសម្រេចគុណធัวមិនបាច់ចេះធัวមួយម៉ាត់ក៏បានដែរឲ្យតែយល់ពុទ្ធមានទួនាទីសំខាន់គឺសម្ដែងឲ្យយល់ហើយមិនមែនថាអូឲ្យតែអ្នកចេះទេសនាសូត្រសម្មាសម្មានឹងស្ទាត់សឹកកលាំងឋានសួគ៌មិនទេលោកធ្លាក់នរកមកកកជុំនៅសម័យព្រះមើកបិលមច្ឆៈនោះលោកទេសនារៀនពុទ្ធសាសនាចេះបីដកទាំងអស់ទេសនាមានសិស្សរាប់កណៈប៉ុន្តែខ្លួនឯងធ្វើខូចទីបំផុតធ្លាក់នរកដល់ហើយថ្ងៃបន្តមកវិញផងនឹងហើយបាត់ណេះចឹងហើយល្អអស់ហើយណាចាប់ហ្នឹងចាប់ហ្នឹងចាប់មែនទេណាបងប្អូនក្រោយទៅមីលមូលមីលមូលខូចខ្លួនណាហ្នឹងហើយថាតតទៀតតទៀតដោយសារស្រឡាញ់អ្នកគ្រូទេក៏នៅក្នុងដោយសារអាត្មាទៅអស់បាត់ហ្នឹងហើយសូមអនុមោទនា